សូមជំរាបសួរលោកបណ្ឌិតច័ន្ទសំណប់បាទបាទសូមជំរាបសួរលោកបណ្ឌិតសុធិរិទ្ធបាទបាទមានការយល់ច្រឡំមួយចំនួនមិនដឹងថាយល់ច្រឡំឬក៏យល់ត្រូវណានិយាយអំពីនិន្នាការនៃការសរសេរីភាងកាលពីសម័យមុនហ្នឹងសម័យតកម្ពុជាតរៀងមករហូតសូម្បីតែឥឡូវហ្នឹងក្រសួងអប់រំក៏គាត់នៅតែរក្សារបៀបសរសេរីភាងហើយមានមតិជាច្រើននិយាយថាការសរសេរីភាងហ្នឹងគឺដោយសារតែទំនៀមសូតើលោកបណ្ឌិតមានយោបល់យ៉ាងម៉េចដែរចំពោះការយល់បែបហ្នឹងបាទបាទសូមអរគុណចំពោះសំណួរដ៏ល្អនេះបាទជាការពិតណាស់ជាទូទៅហ្នឹងគឺកន្លងមកគេតែងតែមានបញ្ហាចោតឡើងរវាងការសរសេរភាងរាយភាងកម្រួតហ្នឹងហើយដូចលោកសុធិរិទ្ធបានលើកឡើងអំបញ្ញមិញអញ្ចឹងគឺថាគេតែងតែចោតប្រកាន់ថាការសរសេររាយភាងហ្នឹងគឺផ្អែកទៅលើទំនៀមសូតាមពិតទៅសំនេររពាកតាមរាយភាងនិងកម្រួតភាងហ្នឹងវាអត់តាក់ទងជាមួយនឹងទំនៀមសូតលតែសោះអត់ទេអានេះជារឿងពីរបើយើងនិយាយអំពីទំនៀមសូគឺយើងនិយាយអំពីសូដែលកើតឡើងហើយតើវាលំអោនទៅតាមពួកអឬពួកអូនេះខ្ញុំសូមបើករង្វង់កញ្ចក់ថាភ្ជុញ្ជនៈនៅក្នុងភាសាខ្មែរយើងនឹងយើងចែកបានទៅជាពីរក្រុមឬហៅពីរក្រុមឬពីរពួកណាតើពួកអឬក្រុមអពួកអូឬក្រុមអូហ្នឹងអញ្ចឹងការមានសូអអូហ្នឹងហើយដែលជាដើមចោមបង្កើតឲ្យមានទំនៀងសូហ្នឹងអញ្ចឹងវិញនិយាយរឿងសូគឺយើងនិយាយអំពីភ្ជុញ្ជនៈណាទាញភ្ជុញ្ជនៈណាឃើញណាស្អីទាញស្អីវាមិនត្រឹមតែភ្ជុញ្ជនៈទេវាអាចមានភ្ជុញ្ជនៈនឹងស្រាភ្ជុញ្ជនៈនឹងសញ្ញាវណ្ណយុត្តដែលខ្ញុំនឹងលើកឌូជូនជាលម្អិតនៅពេលខាងមុខនេះអញ្ចឹងយើងចែកឲ្យច្បាស់ទំនៀងសូគឺខាងផ្នែកសូហើយសូនឹងជាប់ពាក់ទងទៅនឹងស្អីសូដែលបង្កើតមកហ្នឹងនៅក្នុងភាសាណាដូចភាសាណាទេមិនមែនតែភាសាខ្មែរទេគឺជាប់តាក់ទងទៅនឹងអសហើយបើនិយាយពីអសគឺមានភ្ជុញ្ជនៈនិងស្រៈដោយឡែកនៅក្នុងភាសាខ្មែរមិនត្រឹមមានតែភ្ជុញ្ជនៈស្រៈទេវាមានសញ្ញាវណ្ណយុត្តមួយចំនួនទៀតដូចជាមុសិកតន់ដែលយើងហៅថាសញ្ញាសម្រាប់ពីរឬក៏ត្រីស័ព្ទដែលយើងហៅថាសញ្ញាសកជាដើមណាអញ្ចឹងធាតទាំងអស់ហ្នឹងជាគ្រឿងផ្សំដែលបង្កើតឲ្យមានសូហើយនៅពេលដែលមានសូអនិងអូចូលលាយឡំគ្នាបើសិនជាបាត់អនៅទៅអូគេថាអូទាញអបើបាត់អូនៅអគេថាអទាញអូឃើញណាបាតុភូតទំនៀងចូលគឺរឿងអញ្ចឹងដោយឡែកការសរសេរជារាយភាងឬតម្រូវភាងនេះវាតកតងនឹងសូសោះយើងអាចសរសេរពាក្យមួយដែលយើងមិនបានអានឮសូផងទេអញ្ចឹងចែកឲ្យដាច់រវាងសំនេរដែលយើងមើលឃើញដោយភ្នែករបស់យើងជាមួយនឹងសូដែលយើងឮដោយត្រចៀកដោយសោតវិញ្ញាណជារឿងពីរនឹងមានអីត្រូវលាយចូលគ្នាជារឿងពីរផ្សេងគ្នាទេថាខ្ញុំបានជម្រាបនៅសប្តាហ៍មុនហ្នឹងហើយថាការសរសេរជាពិសេសពាក្យកម្លាយនឹងតែម្ដងការសរសេររាយភាងឬតម្រូវភាងនោះមានគេហៅថាគោលការណ៍ពីរយ៉ាងដែលជិញពីគ្នានោះដែលអ្នកផងគេយល់ឃើញថាជាគោលការណ៍សម្ដេចសង្ឃរាជជួនណាតឬក៏គោលការណ៍អាស្រ័យឫសដោយសម្ដេចសង្ឃរាជជួនណាតលោកបានដាក់នៅក្នុងនិទានកថានៅក្នុងវចនានុក្រមហើយថាបើរឺសេត្រួតពាក្យកម្លាយចេញត្រួតបើពាក្យរឺសនេះជាភៀងរាយពាក្យកម្លាយចេញមកសេតាមរាយភៀងដូចខ្ញុំបានលើកខាងដើមអញ្ចឹងតែអានឹងគឺវាមានអត្តកភាពបានន័យថាវាអត់មានភាពប្រកបនិយមនៃជាគោលការណ៍សកលនោះទេហើយខ្ញុំបានបង្កើតនៅគោលការណ៍មួយទៀតហៅថាគោលការណ៍ចាំសំណពឬក៏គោលការណ៍អាស្រ័យលើផ្នត់វិញម្ដងអញ្ចឹងការសេរាយភៀងនិងតម្រូវភៀងនឹងវាអាស្រ័យលើផ្នត់ជាក់ស្ដែងខ្ញុំលើកឧទាហរណ៍យ៉ាងសាមញ្ញផ្ទៃជូនដើម្បីជាការរំលឹកឡើងវិញទេពីព្រោះខ្ញុំបានអត្ថាធិប្បាយខាងដើមនោះវាវែងឆ្ងាយច្រើនណាស់ដែរហើយថាបើយើងសរសេរចំការអញ្ចឹងយើងអាចសរសេរបានពីរយ៉ាងចដាក់ស្អំកដាក់ស្អាងរោការសរសេរបែបហ្នឹងគេថាជាការសរសេររាយភៀងដែលអ្នកទាំងពងគេច្រឡំថាសរសេរជាភៀងរាយតែមិនមែនភៀងរាយទេអាហ្នឹងគឺពាក្យពីរភៀងសរសេរតាមរាយភៀងប៉ុន្តែគេអាចសរសេរតាមតម្រួតភៀងក៏បានដែរគេសរសេរចមជាងកដាក់ស្អាងនិងរោក៏បានដែរឃើញណាអញ្ចឹងបញ្ហាដែលមួយសរសេររាយភៀងហើយមួយទៀតសេទៅជាតម្រួតភៀងហ្នឹងបង្កើតឲ្យបានទៅជាគេហៅថាប្រធានបទមួយនៃការពិភាក្សាក្នុងផ្នែកអក្សរសាស្ត្រហើយជួនកាលនោះវាបង្កើតបានទៅជាទំនាស់យ៉ាងស្រួយស្រាលខ្លះដែរហ្នឹងនៅក្នុងសង្គមកម្ពុជាយើងក្នុងពេលកន្លងមករហូតមកដល់បច្ចុប្បន្នហ្នឹងប៉ុន្តែខ្ញុំសូមធ្វើការកត់សម្គាល់ថាឃើញណាអ្វីដែលខុសពាក្យចំការទោះបីសរសេររាយភៀងក្តីឬសរសេរជាតម្រួតភៀងក្តីគឺសុទ្ធតែជាពាក្យដែលមកពីពាក្យឆ្កាទាំងអស់ហ្នឹងហើយឆ្កានោះពាក្យឬផលវាត្រួតដែរប៉ុន្តែពាក្យកម្លាយចេញមកហ្នឹង
vì ai chỉ xây ban pi giang chăng hay chăng dương chào xua mơ thà ả chắc ca trút nâng mấy cái chân rì phong trút phong hay dương phỉnh nứt ở mên tên đâu nhưng ta ở ca phút sử xây riêng trút đây xa ở sâu ôm để đó thế nhé là xa ca dương cót tra xong lên ôm sâu ôm nửa khăn ông bị chấm nâng ta dương cót tra viên ở vây vì dương cót tra sâu ôm đòi xảy nhạt đầm lỡ đặt nơi bị lời chó dương khuyên hai thò nà muối nôm ở dương sử xây tàu chía đầm rút phiên nụ thế cứ dương chụp bác chế bán rì phiên chạy xa đáy nhé cho đặt sâu ôm và tòa mà dương vô co ta đặng khổm cho tiếp mình bán nhưng thử đặc biệt nơi bình tọa màu tiết từ co đã xa nở rối những chồng cá các bạn đây chỉ bị bị phiền đại sự xe tám ở đây phiền tôi được vinh bởi dân có trả số ấm nữa rồi sẽ gặp tu ọc gặp những mô vinh thì dân sẽ cho bộ những sẽ gặp tu ọc để dân mượt khớ nhớ vì thầy chọc và gặp những mô vì thầy chăm vì nếu họ dân ai chụp có từ đặc rào mô hay dân đã xa nở rối máu vì bạn đây chỉ chồng cá để dân sở xế ta mãi ở đồng ruột chiêng, ta sẽ xe riêng chiêng nâng đồng ruột chiêng nâng vì ọt tiệ tôn nâng tùm nên sâu toàn đời xa. Cứ vì tiệ tôn từ nâng ca phát ra sâu âm nấy ngọt, đòi đồng lớ, rư đòi sạc cọp tù ọt và cọp nâng mô tù bình đề và.